រដ្ឋបាលខេត្តត្បូងឃ្មុំគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តត្បូងឃ្មុំអភិបាលខេត្តនិងជាប្រធានគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តជម្រាបមកលោកស្នងការនៃស្នងការដ្ឋាននគរបាលខេត្តលោកមេបញ្ជាការនៃបញ្ជាការដ្ឋានដបនប្រតិបត្តិការសឹករងខេត្តត្បូងឃ្មុំលោកមេបញ្ជាការនៃបញ្ជាការដ្ឋានកងរិះអាវុធហត្ថខេត្តលោកប្រធានមន្ទីរសុខាភិបាលនៃរដ្ឋបាលខេត្តលោកអភិបាលនៃគណៈអភិបាលក្រុងស្រុក កម្មវិធីធោស្តីពីការបង្កើនការប្រុងប្រយ័ត្នកម្រិតខ្ពស់និងការຈັດវិធានការចាំបាច់ដើម្បីបង្ការទប់ស្កាត់ការឆ្លងរីរាលដាលនៃជំងឺកូវីដ -19 ចូលក្នុងមូលដ្ឋានខេត្តត្បូងឃ្មុំយោងលិខិតលេខ027សខលចុះថ្ងៃទី4ខែកុម្ភៈឆ្នាំ2021ស្តីពីការបង្កើនការប្រុងប្រយ័ត្ននិងຈັດវិធានការបង្ការនិងទប់ស្កាត់ការនាំចូលនៃជំងឺកូវីដ -19 របស់ក្រសួងសុខាភិបាល សេចក្តីជូនដំណឹងរបស់ស្ថានអៃអក្យរិជទូតកម្ពុជាប្រចាំសាធារណរដ្ឋសង្គមនិយមវៀតណាមចុះថ្ងៃទី29ខែមករាឆ្នាំ2021សេចក្តីដូចមានចែងក្នុងកម្មវត្ថុនិងយោងខាងលើខ្ញុំសូមជម្រាបជូនលោកសណងការលោកមេបញ្ជាការលោកប្រធានមន្ត្រីនិងលោកអភិបាលក្រុងស្រុកជ្រាបថា ដោយផ្អែកតាមស្ថានភាពបច្ចុប្បន្ននៅប្រទេសវៀតណាមបានរកឃើញនៅបណ្ដុំនៃការឆ្លងជំងឺកូវីដ -19 នៅក្នុងសហគមន៍ដែលបង្កឲ្យមានការប្រួរប្រមយ៉ាងខ្លាំងដល់ខេត្តត្បូងឃ្មុំដើម្បីបង្កើនប្រសិទ្ធភាពធានាសវត្ថិភាពក្នុងការការពីបងការតុបស្កាត់នៃការរីរាលដាលជំងឺកូវីដ -19 នៅក្នុងមូលដ្ឋានខេត្តត្បូងឃ្មុំរដ្ឋបាលខេត្តសូមធ្វើការណែនាំវិធានការបន្ទាន់មួយចំនួនដូចខាងក្រោម1ស្នងការដ្ឋាននគរបាលខេត្ត បញ្ជាការដ្ឋានកងរាជអាវុធហត្ថខេត្តនិងបញ្ជាការដ្ឋានដបនប្រតិបត្តិការសឹករងត្បូងឃុំត្រូវណែនាំជាបន្តបន្ទាន់ដល់កងកម្លាំងមានសមត្ថកិច្ចកំពុងឈលជើងតាមបណ្ដោយព្រំដែននៃភូមិសាស្ត្រខេត្តត្បូងឃ្មុំបន្តយកចិត្តទុកដាក់ខ្ពស់បំផុតក្នុងពង្រឹងការគ្រប់គ្រងការធ្វើដំណើរចលាចលទាំងមនុស្សនិងម物ជីវាយដឹកជញ្ជូនជាពិសេសទប់ស្កាត់ឆ្លងកាត់ព្រំដែនដោយគ្មានការត្រួតពិនិត្យនិងអនុវត្តវិធានការសុខាភិបាលនៅតាមច្រកទ្វារព្រំដែនអន្តរជាតិ ច្រកទ្វារព្រំដែនទ្វេភាគីច្រកទ្វារដមន់ព្រំដែននិងច្រករបៀងនានា2មន្ទីរសុខាភិបាលនៃរដ្ឋបាលខេត្តត្រូវបង្កើនការត្រួតពិនិត្យសុខភាពអ្នកដំណើរចင်းចោលតាមព្រំដែនឲ្យបានម៉ត់ចត់បំផុតនិងសហការ itriangular មជ្ឈបាយធនធានសម្ភារៈបច្ចេកទេសតាមដំណើរការចាំបាច់ដើម្បីរៀបចំគន្លែងធ្វើចត្តាឡីស័កចំពោះអ្នកដំណើរចင်းចោលឲ្យបានត្រឹមត្រូវព្រមទាំងធ្វើតេស្តរោគមេរោគ COVID-19 3គណៈបេជ្ញាការឯកភាពរដ្ឋបាលក្រុងស្រុកជាពិសេសស្រុកពុញាក្រែកនិងស្រុកមេមត់ត្រូវសហការគ្នាដោយបង្កើនការទំនាក់ទំនងតាមគ្រប់មជ្ឈបាយជាមួយបណ្ដាស្រុកជាប់ព្រំដែននៃសាធារណរដ្ឋសង្គមនិយមវៀតណាមដើម្បីប្រមូលព័ត៌មាននិងកដាប់ឲ្យជាប់នៅស្ថានភាពវិវត្តនៃជំងឺ COVID-19 ក្នុងប្រទេសវៀតណាមសំដៅធានាបាននៅប្រសិទ្ធភាពខ្ពស់ក្នុងការទប់ស្កាត់ការនាំចូលជំងឺ COVID-19 ពនធ្វើនេះត្រូវបង្កើនការតាមដានត្រួតពិនិត្យចម្ពោះជន់បរទេសនិងប្រជាពលរដ្ឋកម្ពុជាដែលជាមុខសញ្ញាធ្វើដំណើរមកពីបណ្ដាប្រទេសដែលភ្តុកជំងឺចូលមកក្នុងខេត្តត្រូវរៀបការជាបន្តមកមន្ទីរសុខាភិបាលនៃរដ្ឋបាលខេត្តដើម្បីធ្វើការពិនិត្យសុខភាពនិងយកសំណាកទៅវិភាគឲ្យបានត្រឹមត្រូវតាមលក្ខណៈនីតិវិធីវិជ្ជាជាមួយគ្នានេះត្រូវបន្តណែនាំដល់ប្រជាពលរដ្ឋ ពិវិធីសាស្ត្រការពីខ្លួនអនាម័យក្នុងការបងការតុបស្កាត់ក្នុងការឆ្លងរីរ៉េដាលនៃជំងឺកូវីដ19នេះ៤សូមអំពាវនាវដល់មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងប្រជាពលរដ្ឋទូទាំងខេត្តសហការចូលរួមជាមួយរដ្ឋាភិបាលកម្ពុជាតាមគ្រប់រូបភាពដើម្បីតុបស្កាត់ការរីរ៉េដាលនៃជំងឺកូវីដ19ក្នុងសហគមន៍របស់យើងជាពិសេស៣ត្រូវអនុវត្តគឺ ត្រូវពាក់ម៉ាស់លៀងដៃនិងគុំលៀតសង្គមនិងគុំលៀតសង្គមអាស្រ័យហេតុនេះសូមលោកស្នងការលោកមេបញ្ជាការលោកប្រធានមន្ត្រីនិងលោកអភិបាលក្រុងស្រុកជ្រាបនិងអនុវត្តតាមសេចក្តីណែនាំប្រកបដោយស្មារតីទទួលខុសត្រូវខ្ពួរសូមលោកទទួលក្នុងការស្រឡាញ់រាប់អានដល់ជ្រឿជ្រឿពីខ្ញុំអភិបាលខេត្តត្បូងឃ្មុំនិងជាប្រធានគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តហាតលេខានន្ទ្រាឯកឧត្តមបណ្ឌិតជាមច័ន្ទសោភ័ណ